ខួប អន្តែន កូនស្រី បន្តចិត្ត លើប្រញ្ញា យប់មិញ នេះ សប្បាយដល់ ហើយ ជាពិសេសសុទ្ធតែ កំពូល អ្នក លក់ អនឡាញ ស្អាត មើល សឹង មិន ស្គាល់ ប៉ុន ជា ច្រើន របស់ អ្នក លក់ លេ ដល់ ល្បី ឈ្មោះ លើប្រញ្ញា ពិត ជា បាន ជ្រាប ហើយ ថា កាល ពី ថ្ងៃ ទី 18 ខែ មីនា ឆ្នាំ 2019 កន្លង ទៅ ជាង 1 ឆ្នាំ នោះ អ្នក នាង លើប្រញ្ញា បាន រៀបការ ជាមួយ អតីត ស្វាមី ព្រម ទាំង មាន ការ ចូល រួម ពី សំណាក់ ភ្ញៀវកិត្តិយស និង សាច់ញាតិ ទាំង សង ខាង ប្រកប ដោយ សេចក្តី រីករាយ គ្រប់ គ្នា ហើយ អ្នក ទាំង ពីរ ក៏ ទទួល បាន កូន ស្រី ដ៏ គួរ ឲ្យ ស្រឡាញ់ ម្នាក់ ផង ដែរ ក្រោយ រៀបការ អ្នក ទាំង ពីរ ក៏ បាន ចែក ផ្លូវ គ្នា ចំណែក អ្នក នាង វិញ ក៏ មាន អ្នក សង បេះដូង ផង ដែរ ទូយ៉ាង យប់មិញ នេះ គឺជា ថ្ងៃ ខួប របស់ អន្តែន គេ សង្កេត ឃើញ ភ្ញៀវកិត្តិយស ជា ច្រើន បាន ចូល រួម ជា ពិសេស អ្នក លក់ អនឡាញ ល្បី ជា ច្រើន មិន ចេញ សម្រស់ ស្រស់ស្អាត មើល សឹង មិន ស្គាល់ គ្រប់ គ្នា ចា៎ នេះ គឺជា អត្ថបទ ខ្លី មួយ ទាក់ ទង ទៅ នឹង នៅ ក្នុង ថ្ងៃ ខួប កំណើត អន្តែន ដែល ជា កូន ស្រី របស់ អ្នក នាង លបរិយា សត្វតែ អ្នក លក់ អនឡាញ ល្បី ឈ្មោះ បាន ចូល រួម ក្នុង នោះ ឃើញ ថា អ្នក នាង ស្រី អូន ក៏ បាន ចូល រួម ផង ដែរ អ្នក នាង មូលិកា និង ស្វាមី ជំទាវ សៀវមី យាយ ស្រួយ ព្រម ទាំង នៅមានអ្នកល្បីល្បីជាច្រើនទៀតដែលបានចូលរួមនៅក្នុងកម្មវិធីអូនតែនចា៎ Facebook របស់តារាចម្រៀងលោក បានធ្វើការលើកឡើងដូចនេះថា 17 ឆ្នាំដែលអ្នកបានបំពេញតួនាទីនិងបេសកកម្មរបស់ខ្លួនយ៉ាងសកម្មក្នុងការផ្សព្វផ្សាយពីវប្បធម៌សិល្បៈខ្មែរទៅកាន់កូនខ្មែរចំនួនក្រោយនិងភ្ញៀវទេសចរទូទាំងពិភពលោកអ្នកគឺជាចំណែកមួយក្នុងការសាបព្រោះ ថ្នាលសិល្បៈ ដល់យុវជនយុវនារីខ្មែរ ជាច្រើន ដែលជាបុគ្គលិក ផ្នែកសម្ដែង របាំ សៀករហស្សកម្ម ឲ្យមានចំណេះចំណាញ ផ្នែកសិល្បៈ ហើយបានយកចំណេះចំណាញនេះ បើកធ្វើជាការងារ ប្រចាំថ្ងៃ សម្រាប់ចិញ្ចឹមជីវិត ដោយសារតែស្ថានភាព ជំងឺផ្លូវដង្ហើម ដែលឆ្លង ជាសកល COVID-19 បានធ្វើឲ្យអ្នកជួបនៅផលលំបាក រហូតសម្រេចចិត្តលាប្រជាជនខ្មែរ និងភ្ញៀវទេសចរទូទាំងពិភពលោក ដោយក្តីអាល័យ យើងគ្រប់គ្នាពិតជាយល់អារម្មណ៍បុគ្គលិកគ្រប់ផ្នែក ដែលមិនអាចបើកទ្វារចោល តស៊ូជាមួយនឹងការគ្មានចំណូល មកទប់ទល់ ពិសេសរត់តែយល់ចិត្តបងប្អូន ផ្នែកសិល្បៈគ្រប់រូប ថាអ្នកពិតជាមិនចង់លា សង្ឃឹមថាបងប្អូនទាំងអស់គ្នារឹងមាំ តស៊ូបន្តទៅមុខ ស្វែងរកការងារថ្មី ដើម្បីជីវិត ហើយជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខគ្រប់ៗគ្នា 17 ឆ្នាំនៃភូមិវប្បធម៌ លេហើយភូមិវប្បធម៌ ចា៎នេះគឺជាការលើកឡើងរបស់លោក ណុប បញ្ញរិទ្ធ គាត់មានការសោកស្ដាយជាខ្លាំង បន្ទាប់ពីភូមិវប្បធម៌កម្ពុជា បានសម្រេចផ្អាកវត្តជាផ្លូវការតែម្ដង ដោយសារតែជំងឺសកលនេះ គឺជំងឺ COVID-19 ធ្វើឲ្យមិនមានប្រាក់ចំណូល ទប់ទល់នៃការចំណាយទាំងឡាយ ដូច្នេះក៏បានសម្រេចបិទជាផ្លូវការ ចាប់ពីពេលនេះតទៅ ហើយអ្នកខ្ញុំក៏សូមចូលរួមសោកស្ដាយផងដែរ ចា៎ ចា៎ ទាក់ទងទៅនឹងអត្ថបទទាំងពីរ ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ សូមអរគុណ សូមគោរពលា